ានាព្រឹកបាទថ្ងៃទី16មកខែមករាឆ្នាំ2023ដែលស្ថិតនៅក្នុងភូមិប្រែកថៃប្រែកថៃសកាត់រកាខ្ពស់របស់ក្រុងតាខ្មៅបាទខេត្តកណ្ដាលបាទតាមប្រភពធំទទួលបានពីវត្តនៅកន្លែងទីតាំងខាងលើនេះបានបញ្ជាក់ថាឃើញថាទឹកនេះហូរយ៉ាងខ្លាំងមកពីលើរយៈពេលប្រហែលជាបាទ4ថ្ងៃហើយ3 4ថ្ងៃហើយប៉ុន្តែឃើញសភាពដីនេះគឺមានប្រស្រុតដីប្រែនេះបាទឃើញចាក់ស្រែទៅស្រុតដីប្រែមកឃើញចាក់ស្រែនេះបាទហើយឃើញផ្ទះមួយចំនួនប៉ុណ្ណឹងបាទមានស្រុតអីចឹងមានតែថ្មមានអីបាក់មកខាងក្រោមនេះបាទទីតាំងនេះជាប់នៅផ្លូវលេខ21ដែរទេបាទនោះជាប់នៅស្ពាន21ដែរបាទហើយខ្ញុំសូមបញ្ជាក់ទីតាំងនេះគឺស្ថិតនៅភូមិប្រៃថៃបាទប្រៃថៃសង្កាត់រកាខ្ពស់បាទក្រុងតាខ្មៅបាទខេត្តកណ្ដាលបាទនាព្រឹកថ្ងៃទីបាទ16បាទខែមករាឆ្នាំ2023ដែលក្រុងហើយតាមប្រភពធំទូទៅបានពីទីតាំងខាងលើនេះខ្ញុំសាស្ត្រសុខជីវរនេះក៏បានបញ្ជាក់ថាទឹកហូររយៈពេល3 4ថ្ងៃទេពូឯងបាទឡើងសុំសួរពូតិចទឹកហូរប្រហែលថ្ងៃពូសុំសួរបើ4ថ្ងៃហើយ4ថ្ងៃហើយខ្លាំងបាទអញ្ចឹងទឹកហូរខ្លាំង4ថ្ងៃហើយបាទអូហើយហើយក៏ផ្ទះមួយចំនួនក៏នេះដែរពូឯងបាក់បាក់ដែរបាទបាក់ផ្ទះអូសុំបាក់ហើយអស់ប្រហែលផ្ទះពូទៅបាក់មកហើយបាក់ចូលទៅផ្ទះមើលតើបាទចូលផ្ទះខាងនេះផងអានោះផងចូលទៅផ្ទះផ្ទះមួយចំនួនខ្លាំងក៏រឿយវ៉ាន់ដែរបាទរឿយវ៉ាន់ចេញអស់ជួយរឿយវ៉ាន់ចេញដែរពូឯងបាទទៅមុខទៀតអូទៅមុខទៀតពូឯងអាហ្នឹងពូមិនពូមិនគេហៅពូមិនភូមិប្រែកថៃភូមិប្រែកថៃសង្កាត់រកាខ្ពស់បាទបាក់ក្រុងតាខ្មៅបាក់ខែកណ្ដាលក្រុងតាខ្មៅប្រហែលថ្ងៃទឹកហូរខ្លាំង4ថ្ងៃ4ថ្ងៃហើយ4ថ្ងៃទៅថ្ងៃហ្នឹងពូឯងបាទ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 អរគុណច្រើនពូណាបាទស្ពានប្រហែលយើងមើលឃើញនោះស្ពានជាប់នឹងស្ពានផ្លូវលេខ21ដែរបាទភូមិប្រែកស្ដីបាទប្រែកថៃភូមិប្រែកថៃសង្កាត់រកាខ្ពស់បាទក្រុងតាខ្មៅបាទខែកណ្ដាលបាទនាព្រឹកថ្ងៃទី16បាទខែមករាបាទឆ្នាំ2023ដែរការបាទចឹងសូមជួយแชร์បន្តផងក៏សូមផ្ដាំផ្ញើដល់បងប្អូនដែរមានការបើថាបង្កើនការប្រុងប្រយ័ត្នដែរដែលរួមទៅតាមដងបាទស្ទឹងអីចឹងហ្នឹងប្រហែលនេះបាទឃើញចាក់ស្លាយបាទទឹកឃើញថាហូរខ្លាំងមែនតើនេះបាទហើយឃើញផ្ទះហ្នឹងប្រហែលមានបាក់ដីបាក់អីមកចឹងណាបាទបាទអញ្ចឹងសូមមកជួយแชร์បន្តដែរក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទនៅជាប់នឹងស្ពានដែរបាទជិតនឹងស្ពាននោះប្រហែលមិនឃើញនោះស្ពានលេខ21បាទភូមិប្រៃថៃបាទសង្កាត់រកាខ្ពស់បាទក្រុងតាខ្វៃបាទខេត្តកណ្ដាលបាទបាទនេះទស្សនវិជ្ជាបាទនៅក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទឥឡូវឃើញថាផ្ទះជីវរខ្លះឃើញថាគាត់បាទមានការរើដែរនេះប្រហែលបាទមានការរើបាទអ៊ំសុំសួរតិចរើរុំរើប្រហែលថ្ងៃទេអត់ទៅរើថ្ងៃហ្នឹងតែទៅមើលព្រឹកមិញទៅព្រឹកមិញអីម៉េចបាទហើយទៀះអ៊ំហ្នឹងមានដីខាងក្រោមមានស្រះមានអីស្រាំអីទីទេបាក់អីទីទេបងមានមិនអត់ទេមានបាទបាទអញ្ចឹងអ៊ំចាប់ដើមរើទៀះហ្នឹងដើម្បីទៅខាងមុខពុកតិចបាទបាទបាទទៅព្រឹកហ្នឹងទេរើទៅព្រឹកមិញទេបាទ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 ប្រហែលថ្ងៃ3 4ថ្ងៃហើយ3 4ថ្ងៃហើយខ្លាំងសភាពតែគាត់ថាខ្ញុំមិនទាន់ហ៊ានរើបាទតាមមកពីគាត់ទាំងមុនពេកបាទទឹកខ្លាំងពេកពួកថ្ងៃហ្នឹងអ៊ំបាទបាទបាទអរគុណច្រើនអ៊ំណាបាទបាទបាទប្រែទៅជាអ៊ំប្រោដែលគាត់រស់នៅក្បែរចិត្តដងនេះហ្នឹងនេះកន្លែងទៅព្រែកអាហ្នឹងឯងពូអ៊ំព្រែកថៃបាទនៅចិត្តតាមព្រែកស្ទឹងអូព្រែកថៃហ្នឹងបាទឃើញជាក់ស្ដែងបាទអញ្ចឹងឃើញថាព្រឹកនេះឃើញតែគាត់រើអីវ៉ាន់ចេញពីផ្ទះរបស់គាត់ឯងសារផ្ទះហ្នឹងរជាប់ប្រវត្តិនេះជាប់មកនឹងនេះអូហ្នឹងតែម្ដងនេះបាទសភាពទឹកកំពុងតែហូរមកខ្លាំងបាទពីលើណាបាទហើយទីតាំងសុបជាស្ថិតនៅភូមិប្រែកថៃសង្កាត់រកាខ្ពស់បាទក្រុងតាខ្វៃបាទខេត្តកណ្ដាលឥឡូវឃើញថាគាត់រើអីវ៉ាន់ចាញ់ជាបដាបដាដែរឃើញចាក់ស្ដាយនេះបាទប្រឹងចាក់ស្ដាយទេបាទអ៊ំនៅខាងលើហ្នឹងមិនដែរអត់អីទេឯងខាងលើហ្នឹងវាខ្ញុំអត់បានទៅទេណាអញ្ចឹងបាទពីព្រោះខ្ញុំវាជាប់នៅផ្ទះអ៊ំអូគាត់អាឡៃរាប់ជាប់រើអីវ៉ាន់ផ្ទះអ៊ំដែរបាទក្រែងលោបាននៅសល់ខ្លះបាទបាទហ្នឹងហើយបាទអរគុណច្រើនអ៊ំណាបាទបាទបាទ
ចាំមើលតែខាងមុខបន្តិចទៀតមើលបាទហ្នឹងហើយតែខាងមុខបន្តិចបាទបាទបាទអឺប្រិយមិត្តជនឃើញទីតាំងនេះខ្ញុំកំពុងឈរកាផ្សាយផ្ទាល់ណាហើយបើជីវរដ្ឋឯគាត់រស់ក្បែរក្បែរហ្នឹងបាទក៏អ្នកខ្លះទៅក៏បានរើបាក់អីវ៉ាន់ចេញដែរបើឃើញសភាពទឹកឃើញជាក់ស្ដែងគឺទឹកហូរយ៉ាងខ្មួលខ្មាញ់តែម្ដងបាទនេះបាទហូរយ៉ាងខ្មួលខ្មាញ់ព្រោះឃើញសន្ទុះទឹកនេះបាទបាទទីតាំងសុំបញ្ជាក់ម្ដងទៀតគឺស្ថិតនៅភូមិនេះគឺភូមិអឺប្រៃថៃបាទសង្កាត់រកាខួរបាទក្រុងតាខ្លៃបាទខេត្តកណ្ដាលព្រោះនេះវិញបាទតែក្រុមការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់បាទហើយឃើញថាតាអ៊ំនេះប្រហែលជាជាក់ស្ដែងបាទឥឡូវឃើញថាគាត់រស់នៅក្បែរនឹងដងបាទដងអូនឹងផ្ទាល់តែម្ដងបាទចិត្តកន្លែងហ្នឹងឥឡូវឃើញថាខ្ញុំសាកសួរគាត់មិនគាត់ថាចាប់ដើមរឺអីវ៉ាន់ចេញថ្ងៃហ្នឹងដែរខ្លះខ្លះដែរបាទព្រោះនេះឃើញជាក់ស្ដែងហើយបាទបាទអញ្ចឹងសូមផ្ដាំផ្ញើដល់បងប្អូនរាល់សូមមកកើការប្រុងប្រយ័ត្នដែរព្រោះនេះឃើញជាក់ស្ដែងបាទគឺទឹកសភាពទឹកនេះគឺហូរខ្លាំងបាទនេះបាទបាទចឹងសូមមកជួយសែបន្តផងហើយតាំងថាដល់ភូមិនេះភូមិប្រែថៃបាទសង្កាត់រកាខ្ពស់បាទក្រុងតាខ្វៃបាទខេត្តកណ្ដាលបាទនាព្រឹកថ្ងៃទី16បាទខែមករាបាទឆ្នាំ2023ដែលក្រុមការងារផុសញូកំពុងតែធ្វើការផ្សាយផ្ទាល់បាទបាទហើយប្រហែលឥឡូវឃើញថាប្រជាពលរដ្ឋនៅក្នុងភូមិនេះតែម្ដងឃើញថាប្រហែលឃើញថាអ្នកខ្លះរើបាទដូចជារើអីវ៉ាន់លើអីបាទមួយចំនួនដែរបាទដើម្បីរកទៅទីកន្លែងមានរៀងមានសវត្ថិភាពបន្តិចបាទអ៊ំដាក់ខាងនោះអ៊ំម៉ែរើទៅខាងនោះអ៊ំម៉ែបាទរើទៅខាងនោះអូខាងនោះអ៊ំណាបាទប្រហែលឃើញជាក់ស្ដែងនេះគាត់កំពុងរៀបចំបងលើពីងទៅមកមកលើពីងទៅឯងអូបើសិនຕົកនឹងមិនបោខ្លាច់វាបាក់3ទៅបាទអូខ្លាច់បាក់3ធ្លាក់ទៅបងណាបាទបាទបាទហ្នឹងហើយប្រហែលនេះបាទឃើញជាក់ស្ដែងលើគាត់កំពុងតែរើពីងលើពីងលើអីចេញបើសិនជាដាក់អញ្ចឹងខ្លាច់ដីនឹងវាច្រោះបងខ្លាច់ច្រោះដីបាទច្រោះដីទៅខ្លាច់ធ្លាក់ពីងទៅខាងនោះប្រហែលឃើញជាក់ស្ដែងនេះបាទបាទហើយទីតាំងខ្ញុំសូមបញ្ជាក់គឺស្ថិតនៅភូមិប្រៃថៃបាទសង្កាត់រកាខ្ពស់បាទក្រុងតាខ្មៅបាទខេត្តកណ្ដាលហើយអ្វីខ្ញុំសាកសួរពីរដ្ឋនៅក្នុងភូមិហ្នឹងក៏បានមកចេះថាទឹកហ្នឹងហូររយៈពេល4ថ្ងៃអូមេ4ថ្ងៃហើយគឺទឹកបាទទៅហូរ4ថ្ងៃហើយបាទខ្លាំង4ថ្ងៃបាទហូរខ្លាំង4ថ្ងៃហើយបាទមកខាងលើព្រឹកមេឃើញហើយបាទឥឡូវឃើញថាផ្ទះគាត់បាទកំពុងតែរើអីវ៉ាន់ចេញខ្លះនេះដើម្បីដាក់មកទីទួលមានសវត្ថិភាពកន្លែងនេះបាទបាទប្រមិននេះអូនេះមកឃើញចាក់ស្ដាយនេះបាទអូនេះបាទអូចឹងអ៊ំមានបាក់ប្រគុណដែរខាងក្រោមផ្ទះអ៊ំនេះអូប្រហែលនេះឡើយខ្ញុំប្រចាំងតិចប្រហែលបានឃើញស្ទាក់ស្រ័យនេះលោកគាត់ថាប្រគុណគាត់បាក់ទៅអស់ប្រហែលនេះឃើញបាក់នេះបាទឃើញដីស្រាំស្រុតអីប្រហែលនេះឃើញយ៉ាក់ស្រ័យណាបាទដែលស្ថិតនៅភូមិប្រែកប្រែកថៃឯអូមែបាទតាមបណ្ដៅកៅផែប្រែកប្រែកថៃសកាត់រកាខ្ពស់បាទក្រុងតាខ្មៅបាទខេត្តកណ្ដាលឯក្រុមការងារផុសញូកំពុងតែធ្វើការផ្សាយផ្ទាល់បាទនេះទិដ្ឋភាពហើយបើយើងឃើញស្ទាក់ស្រ័យនោះស្ពាននោះស្ពានជាប់បំផ្លូវលេខ21នោះដែលជីវរដ្ឋឈរនោះបាទនោះនោះបាទនេះចិត្តបាទនេះប្រហែលឃើញបាទបាទឃើញដីខាងនោះបាទខាងនោះក៏រៀងបាក់ស្រុកដែរនោះបាទនោះប្រហែលបាក់នោះអូនេះបាទហើយបាទផ្ទះអ៊ំនេះបាក់តាំងប្រគុណទេប្រគុណអស់កន្លែងប្រគុណឯនេះអ៊ំឯងប្រគុណនឹងបាក់ទៅហើយអ៊ំឯងអ្នកហោទៅក្រុមបាត់ហើយចាហោមិញនឹងមុននាទីមុននឹងបាក់ហោតែជា10នាទីជាងហ៎បាក់នាទីហ្នឹងចាបាក់ហោតែដល់ក្រុមហ្នឹងចាចាទៅកន្លែងកន្លែងប្រគុណទេកន្លែងចាកន្លែងប្រគុណលោកគ្រូអូតែអត់មានលម្អមានអីអ៊ំអីឯងលោកគ្រូខ្ញុំអាចប្រគុណអស់មួយចាខ្ញុំមានសមត្ថភាពចាញ់បានអញ្ចឹងណាបាទបាទបាទអូស្រាំផ្ទះគាត់ស្រាំណែណូមណែអូស្រាំផ្ទះទៀតនេះបាទបាទនេះប្រហែលឃើញនេះខ្ញុំប្រាប់រូបភាពជាក់ស្ដែងផ្ទាល់តែម្ដងប្រហែលបានឃើញណាអឺឯគាត់ថាឯគាត់ថាមុននឹងប្រហែលជា10នាទីគឺបាក់បាក់ប្រគុណអ៊ំបាក់នឹងគឺហូរទៅខាងក្រោមមកក្រោមលោកគ្រូទៅក្រោមបាទបាទអរគុណច្រើនអ៊ំចាបាទប្រហែលជានេះតាមការបញ្ជាក់របស់ម្ចាស់ផ្ទះបាទនេះប្រហែលនេះប្រហែលឃើញជាក់ស្ដែងនេះបាទតាមការបញ្ជាក់របស់ម្ចាស់ផ្ទះគាត់បានបញ្ជាក់ថាតែមុននឹងប្រហែលជា10នាទីកន្លែងនេះកន្លែងប្រគុណឥឡូវប្រគុណរបស់គាត់គឺបានបាក់ហូរទៅខាងក្រោមបាត់ទៅហើយបាទហើយឃើញសភាពទឹកឃើញថាជាក់ស្ដែងគឺថាហូរខ្លាំងមែនប្រហែលនេះឃើញបាទនេះបាទហើយនៅខាងមុខនេះប្រហែលនៅខាងមុខនោះស្ពានជាប់ផ្លូវលេខ21នេះបាទបាទនោះប្រហែលនេះដល់ប្រជារដ្ឋកំពង់ឈរហ្នឹងបាទនេះស្ពានបាទនេះបាទសឹងសូមមកជួយសែបន្តបងទីតាំងខិតទៅភូមិប្រែក
ប្រៃថៃបាទសង្កាត់រកាពោះក្រុងវត្តខ្មៅបាទខេត្តកណ្ដាលនៃក្រុងកាងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់បាទនេះប្រហែលឃើញនៅផ្ទះនោះបាទឃើញតែបាក់បាក់ទុកមកខាងក្រោយដែរមិនជាក់ស្ដែងនោះបាទនេះបាទថ្មអីហ្នឹងមកឃើញហើយបាទនេះហើយក៏ថាទឹកហ្នឹងហូររយៈពេលប្រហែលជា3-4ថ្ងៃប៉ុន្តែតាមទៅថ្ងៃហ្នឹងរៀងសភាពរៀងរោហូរខ្លាំងជាងម្សិលមិញអ្វីខ្ញុំសាកសួរគាត់មិញណាបាទឥឡូវឃើញថាគាត់ចាប់ដើមរើអីវ៉ាន់ចេញបដើបដើដែរបាទផ្ទះរបស់គាត់ហ្នឹងបាទនេះប្រហែលឃើញបាទបាទប្រហែលឃើញជាក់ស្ដែងបាទបាទភូមិភូមិប្រែកថៃបាទសង្កាត់រកាខ្ពស់បាទក្រុងតាខ្វែងបាទខេត្តកណ្ដាលបាទនេះព្រៃប្រែតឃើញគាត់ចាប់ដើមជូនឥវ៉ាន់ចេញខ្លះៗដែរនេះរៀបចំឥវ៉ាន់របស់គាត់នេះបាទនេះព្រៃឃើញជាក់ស្ដែងនេះបាទបាទអញ្ចឹងសូមជួយ share បន្តបាទឥឡូវបាទយើងបាទទៅខាងមុខបន្តិចព្រឹត្តនេះបាទអញ្ចឹងសូមជួយ share បន្តផងនៅក្នុងការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់ស្ថិតនៅភូមិប្រែកបាទប្រែកថៃបាទប្រែកថៃសង្កាត់រកាខ្ពស់បាទក្រុងតាខ្វែងបាទខេត្តកណ្ដាលឃើញសភាពទឹកគឺថាហូររៀងខ្លាំងបាទថ្ងៃនេះណាឃើញថាខ្លាំងបាទនាព្រឹកថ្ងៃទី16ខែមករាឆ្នាំ2023ព្រឹកមើលទៅសភាពបាទដែលក្រុមការងារផុសញូកំពុងទៅខាផ្សាយផ្ទាល់បាទនេះបាទនេះឥឡូវខ្ញុំកំពុងទៅចូលនៅលើស្ពាននេះបាទស្ពាននេះស្ពានលេខបាទតាមបណ្ដាផ្លូវលេខ21ព្រឹកបាទឃើញនេះបាទនេះនៅស្ពានផ្ទាល់តែម្ដងណាបាទឃើញថាប្រជាពលរដ្ឋគាត់ជីកនៅលើផ្លូវហ្នឹងគាត់ជិះឈប់មើលបន្តបន្តបាទហើយទីតាំងស្ថិតនៅភូមិនេះភូមិប្រៃថៃបាទភូមិប្រៃថៃសង្កាត់រកាខ្ពស់បាទក្រុងតាខ្វែងបាទខេត្តកណ្ដាលបាទនាព្រឹកថ្ងៃទី16បាទខែមករាបាទឆ្នាំ2023ដែរបាទហើយឃើញសភាពទឹករៀងរោហូរមកខ្លាំងណាស់ឃើញជាក់ស្ដែងហើយបាទនេះបាទបាទចុះសូមមកជួយសែប្រាប់មិញប្រឹមមិញបាទឃើញនេះដីបាទដីបាក់បាទប្រេះស្រុតនេះបាទបាទឃើញថាសង្កេតប្រជាពលរដ្ឋដែលធ្វើដំណើរតាមបណ្ដាផ្លូវលេខ21នេះឃើញថាគាត់ឈប់ឈរមើលជាបន្តបន្ទាប់ដែលឃើញមានករណីបាទទឹកហូរមកពីខាងលើរៀងខ្លាំងបន្តិចហើយឃើញសភាពផ្ទះប្រជាពលរដ្ឋបាទរស់នៅក្បែរក្បែរតាមដងបាទហៅថាព្រែកបាទតាមព្រែកថៃហ្នឹងណាបាទព្រែកថៃហ្នឹងឃើញសភាពផ្ទះខ្លះទៅក៏មានស្រុតមានអីអញ្ចឹងឃើញបាក់ដីបាក់អីអញ្ចឹងឃើញជាក់ស្ដែងនេះបាទឃើញបាទអញ្ចឹងសូមជួយសែបន្តផងបាទ